្រីបងចាជំរាបសួរនាងខ្ញុំពៅសុខាជាកីឡាការនីវ៉ូវៀតណាមកម្ពុជាអរគុណយាសាអឺឥឡូវនេះនាងខ្ញុំទទួលបានមេដាយមាសនៅក្នុងវិញ្ញាសានារី3នាក់និងបុរស4នាក់ចាតើបងមានអារម្មណ៍ណាដែរដល់កម្ពុជាតែបានមេដាយមាសក្នុងទឹកដីខ្លួនឯងនៅឆ្នាំ2023ដែរខ្មៅយើងយល់ជាប៉ិតជាមានអារម្មណ៍រំភើបខ្លាំងដែរទទួលបានមេដាយមាសនៅក្នុង SEA Games លើកទី32ដែលកម្ពុជាយើងធ្វើជាម្ចាស់ផ្ទះលើកនេះព្រោះថាឃើញមានអឺពុកម៉ែបងប្អូនយើងមកគាំទ្រច្រើនហើយកម្លាំងចិត្តក៏ដូចជាការពង្រឹងស្មារតីដូចជាការសាមគ្គីគ្នានៅក្នុងក្រុមគឺយើងធ្វើបានល្អមែនតើអំបញ្ញមិញនេះចា៎ចប់ពីមុនបងរាប់បានមេដាយវាដែរតែមកតាំងមកដល់ឥឡូវហ្នឹងសរុបទៅបានប្រមាណដែរតាំងពីឆ្នាំមុនមកអូអឺនិយាយតើខ្ញុំចាប់ដើមចូលលេងកីឡាតាំងពីឆ្នាំ2011មកម្លេះអញ្ចឹងអឺបើយើងនិយាយពីមេដាយលក្ខណៈអន្តរជាតិគឺខ្ញុំទទួលបានមេដាយមានប្រាក់សម្រាប់ច្រើនឯទាំងកម្រិតអាស៊ីអាគ្នេយ៍កម្រិតអាស៊ីក៏ដូចជាកម្រិតពិភពលោកចា៎អរគុណចា៎អរគុណ